ជាគឺជាប្រទេសតូចមួយបាទភារកិច្ចចម្បងគឺអភិវឌ្ឍសេដ្ឋកិច្ចកែលម្អជីវភាពប្រជាពលរដ្ឋតាំងពីដើមមកមិនបង្កឡើងការគំរាមកំហែងចំពោះអធិបតេយ្យភាពជាតិណាមួយឡើយក៏សើអាពាក្យណាមួយឡើយហ្នឹងយិនហើនេះបាទអូខេចប់ហើយអញ្ចឹងយើងចូលមកកថាខណ្ឌបញ្ចប់តែម្ដង我们将永远捍卫独立主权和领土完整ពួកយើងនឹងការពារឯករាជ្យនឹងគឺចាំងការពារហាន់វៃទូលីឯករាជ្យកូនសិស្សអាពាក្យយងយួននេះអត់ទាន់បកឲ្យទុកសិនកន្លែងនឹងកលៈទេសៈនឹងទុកសិនណាបាទដូចវយងយួនឯនេះខ្ញុំស្រឡាញ់អ្នកជារៀងរហូតឃើញទេអញ្ចឹងអាជារៀងរហូតហ្នឹងដាក់នៅក្រោយខ្ញុំនឹងការពារឯករាជ្យការពារហ្នឹងមានថានេះហាន់វៃនេះការពារកុំឲ្យវាបាត់ណា主權អធិបតេយ្យភាពនិងបូរណភាពទឹកដីជាដរាបជាដរាបពួកយើងនឹងការពារឯករាជ្យអធិបតេយ្យភាពនិងបូរណភាពទឹកដីជាដរាបតាន់ប៉ុន្តែការចល័តប្រើកម្លាំងអាវុធជើហួយសបានត្រឹមតែជាណាបានត្រឹមតែជាវិធីចុងក្រោយបំផុតហើយបាទសូតនេះយើងអាចបកថាស្នៀតឬក៏វិធីណាពាក្យមួយទៀតល្បិចប៉ុន្តែយើងអត់បកទេយើងបកថាវិធីទៅបានហើយឬក៏កុសលអាចបកស្នៀតដូចដូចដូចស្នៀតអូអ្នកឯងចេញស្នៀតមកចេញស្នៀតមកវាយជាមួយខ្ញុំបញ្ចេញស្នៀតមកឲ្យអស់មកណាអញ្ចឹងអាពាក្យស្នៀតហ្នឹងឯងបាទអឺតុងយ៉ងមានថាចល័តប្រើប៉ុន្តែការចល័តប្រើកម្លាំងអាវុធណាគ្រាន់តែជាបានត្រឹមតែជាវិធីចុងក្រោយបំផុតណាជាហួយជាបានត្រឹមតែជាគ្រាន់តែជាណាបាទ柬埔寨កម្ពុជា将继续努力恢复互信កម្ពុជានឹងបន្តប្រឹងប្រែងស្ដារឡើងវិញការជឿទុកចិត្តគ្នាទៅវិញទៅមកស្ដារឡើងវិញហ៊ូស៊ីនណាបាទកម្ពុជានឹងបន្តប្រឹងប្រែង继续បន្ត努力ប្រឹងប្រែងកម្ពុជានឹងបន្តប្រឹងប្រែងស្ដារឡើងវិញការជឿទុកចិត្តគ្នាទៅវិញទៅមកឈូជីនជំរុញមិត្តភាពអ្នកចិត្តខាងល្អឈូជីនជំរុញមុលិនយោហៅមិត្តភាពអ្នកចិត្តខាងល្អអ្នកចិត្តខាងល្អគេប្រើពាក្យមូលិនមិត្តភាពគេប្រើយោហៅអញ្ចឹងរួមគ្នា